watching EAC News. Thank you for joining us. The forestry team of the Department of Water Management, Forestry and Infrastructure of the Apsara Authority is pruning and treating an old silk cotton tree and its roots in the eastern corner of Taprom Temple, widely known as the Tomb Raider Temple, in an effort to preserve the temple structure while maintaining the protective elements of the forest. EAC News reporter Anthony Ellis has the story. Technical Officer of the Department of Water Management, Forestry and Infrastructure, Kong Sanavanarit, said that the ancient tree needed medical treatment and pruning to prevent the tree's declining state, but also to keep the tree from damaging the temple as its roots and trunks grow on around the building. He noted that the temple draws many tourists due to the beauty and historical significance. However, he stressed the equal importance of the forest trees, which serve as a protective barrier from the wind and sun. Not to mention, the ways the trees interact with the temples create a beautiful sight that tourists rarely overlook. The forestry team installed a scaffold to cut away the rotten branches, while the tree's roots were polished with rotten pieces were removed or pierced. Then treated with rubber. Water mixed with the cow dung and soil was used to close the holes to prevent further rot, a process which can also regenerate the tree's wood. Kong Savanarit noted that the importance of the temple complex to the area's groundwater system, saying, "Temples and trees play an important role in the groundwater system in the Angkor Park area. They attract rainwater, retain rainwater, and are excellent at permitting the groundwater system, especially when compared with trees at the same age in open landscapes. It is not easy for the land to dry out here as it is in the field." Forestry experts advise visitors to be careful when walking through the temple and navigating the trees, especially during the rainy season. They warn not to bother the trees or peel their bark as it makes them more susceptible to disease. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. The Tulkuk Police Inspectorate arrested 4 suspects on negligence charges in connection to a fire that killed 8 people at a karaoke bar and hotel on Saturday. EAC News reporter Anthony Ellis has more. The Judicial Police Force of the Tulkuk Police Inspectorate arrested 4 male suspects employed as interior decorators. According to the confession of a 29-year-old Cambodian renovator, the group consists of 8 people, with 3 renovators working on the ground floor and 5 working the ceiling of the 5th floor. The fire that engulfed the 6969 Kiss Entertainment Karaoke Bar and Hotel on the 5th floor had been determined by an electrical fire. The blaze killed 7 foreigners and 1 Cambodian. The suspect said that while renovating part of the fiberglass ceiling, smoke began to emit from the ceiling along with flames. He then noticed an exposed wire making contact with part of the metal framing of the ceiling, causing sparks. The crew tried to put out the fire with the fire extinguisher, but were unsuccessful. The fire started around 5 p.m. and the Phnom Penh Fire Department managed to extinguish it completely by 8:30 p.m. over 3 hours later. The rescue operations were complicated by the lingering toxic smoke. The 4 suspects are currently being held in custody at the Tulkuk Police Station for questioning and to build a case to be sent to the Phnom Penh Municipal Court for further proceedings. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. The Ministry of Water Resources and Meteorology says Cambodia will get more light to moderate rainstorms this week, following yesterday's extreme flooding. The ministry has requested residents to keep the street drains clear of any garbage that may interfere with the Phnom Penh drainage system. EAC News reporter Anthony Ellis has the story. According to the Ministry of Water Resources and Meteorology, Cambodia will be affected by a low pressure system combined with a weak southwest monsoon from July 5th to 11th, which will bring rainstorms and heavy winds. All areas can expect lightning and thunder and light to moderate rainfall, with the central lowlands and highlands ranging from lows of 24 to highs of 36 degrees Celsius. Coastal areas can expect lows of 25 degrees and highs of 34 degrees. Heavy rain in the evening of July 3rd caused massive flooding in Phnom Penh. This was the most extreme flooding the city has seen in 3 years, with an estimate rainfall of 153 millimetres or just over 6 inches. Social media was flooded with images and videos of stranded vehicles in knee-deep water throughout the city. The water began to recede after Phnom Penh administration turned on city water's pumps after 2 or 3 hours of the rain.
This morning, Phnom Penh Governor Kong Sreng led the street brigade to clean up parts of Tul Kok district. The Phnom Penh Capital Administration called on people to collect garbage in front of their drains by their residents to avoid blockage of the sewers, which cause flooding. Anthony Ellis, EAC News. You're watching EAC News. Thank you for joining us. After receiving the flag of the Cambodian People's Party from his father, CPP President and Prime Minister Hun Sen, General Hun Manet led the election campaign parade on Saturday, alongside his wife. This is the first time General Hun Manet has led the parade in Phnom Penh, as he is the first candidate listed by the CPP for one of the city's 12 National Assembly seats up in this month's election. Saturday's CPP rally began with an opening ceremony on Koh Pik and continued through Phnom Penh, with supporters marching through the streets and riding in official convoys equipped with megaphones, music, and flags to promote their campaign policies. CPP supporters wear white and blue shirts with a flower logo. People join the parade on motorbikes, bicycles, and cars, bearing the CPP logo and the number 18, which is the CPP's ballot number. The rally emphasized the CPP's 8 main policies it intends to implement from 2023 to 28, including promoting safety in villages, communes, and districts, providing public services to people with transparency and convenience, continuing to build trust, not levying taxes on family farmland, and eliminating fees for small-time market sellers. They also focused on expanding healthcare access, creating opportunities for vocational training, increasing the salaries of civil servants and laborers, and promoting the protection of workers' rights and interests in the system, strengthening the management of immigrants, continuing to provide cash support to poor and vulnerable families during the fight against COVID-19, and improving maternity and child support programs for poor families. As always, they vowed to maintain peace, security, and social order to ensure the safety of the people and the development of the nation. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. The second day of the election campaign season continued yesterday, with all parties conducting rallies smoothly, peacefully, and safely. This year's general election has a total of 18 parties on the ballot, with the leading Cambodian People's Party holding the largest event by far. During the first 2 days of campaign season, political parties held rallies and parades in an orderly schedule where supporters participated in meetings, marches, and concerts at party headquarters and in mobile convoys where they handed out leaflets. President of the Royalist Funcinpec Party, Prince Norodom Chakravuth, led a rally of over 5,000 party members, leaders, and youth activists in Phnom Penh. Funcinpec spokesman Neon Raden told EAC News that the election campaign was organized by the National Election Commission in collaboration with local authorities. He said that unlike in the past, traffic congestion was not an issue for their event. Meanwhile, the Cambodian Youth Party, led by party president Pek Sra, organized the party's first large parade from their headquarters of the Cambodian Youth Party on Sunday afternoon. Pek Sra told EAC News that despite some disruptions during the march, the procession went smoothly as planned, with about 1,500 participants. The Beehive Social Democratic Party, with Mam Sonando as its president, also participated in Sunday's campaign kickoff. He stated that his party did not organize a large parade, but instead distributed leaflets around Phnom Penh and the provinces. He observed that no problems occurred during the campaign for any of the parties. The ruling Cambodian People's Party celebrated its 72nd anniversary on Saturday morning, under the leadership of CPP President, Prime Minister Hun Sen, with more than 70,000 participants. After the ceremony, tens of thousands of CPP members marched on the campaign trail to inspire people on the streets and in the provinces to vote for their party. As the main parade ran from Koh Pik through the streets of Phnom Penh on Saturday afternoon, the CPP committees of all 14 districts marched in their respective neighborhoods. The election campaign for the 7th National Assembly election is held for 21 days from July 1st through 21st, with voters heading to the polls on July 23rd. Kristen Winters, EAC News. You're watching EAC News. Thank you for joining us. A fire in Phnom Penh's Tokork district ripped through a 5th-floor karaoke bar and hotel on Saturday. So far, 8 people are confirmed dead while rescue crews continue to search for the remains. Reports claim the fire was started by an electric issue.
Chief of the Phnom Penh Fire Department, Prom Yon, said he received reports around 5 p.m. from local residents about a fire at 6969 Kiss Entertainment on Street 206 in Tulkork. He immediately ordered fire trucks from all of Phnom Penh stations to respond to the fire. He said that the operation was especially difficult due to the bar's location on the 5th floor, which made a timely intervention complicated. He noted that his firefighters had a particularly difficult time carrying out the rescue due to extremely toxic smoke. The fire chief confirmed that a specialized force is carrying out rescue efforts, but due to the internal situation, the crew has to use oxygen in the operation. Reports say the electric fire started around 5 p.m. in the concrete building that housed the karaoke bar. The search continues for the source of the fire. So far, 7 foreigners and 1 Cambodian are confirmed dead. Fire Chief Prom Yon said that the fire was completely controlled by 8:30 p.m. with the assistance of dozens of fire trucks making multiple trips to refill water to fight the blaze. Kristen Winters, EAC News. The Daily Roundup premieres every night at 8 p.m. on the EAC News channel, but the news day starts a full 12 hours earlier. EAC News' passionate team of reporters, writers, cameramen and video editors are hard at work around the clock, bringing you world-class reports on everything from local and regional news to the latest international stories and the most dramatic footage from around the world. It takes meetings, research, phone calls and emails. And that's before we even get out of the newsroom and into the field, shooting interviews and those pieces to camera. Not to mention into makeup and onto the set. The Daily Roundup, Cambodia's most comprehensive English language news show, premiering every night on the EAC News channel. Join us and subscribe. We wouldn't want you to miss a thing. The Daily Roundup with me, Andrew Barnes-Roberts, and only on the EAC News channel. EAC News, Cambodia made clear. Ratika Entertainment ក្រុមតន្ត្រីអាជីពកំសាន្តបែបស្រាលពីរោះមិនថ្លង់ភ្ញៀវរំភើបចិត្តពិធីរឹតតែអស្ចារ្យ Relax Ratika Entertainment ញ៉ាំងឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអធិកអធម Ratika Entertainment ក្រុមតន្ត្រីដ៏ល្អសម្រាប់ក្រុមគ្រួសារលោកអ្នកសូមអញ្ជើញកក់ពីឥឡូវនេះសម្រាប់កម្មវិធីលោកអ្នកតាមរយៈលេខទូរស័ព្ទ 017 838 889 012 823 848 និង 016 823 848 តើលោកអ្នកចិត្តរៀបអាពាហ៍ពិពាហ៍មែនទេហើយពិបាករកក្រុមហ៊ុនថតវីដេអូផ្សាយផ្ទាល់ដែលមានគុណភាពមែនទេអស់កង្វល់ Ratika ជាក្រុមហ៊ុនទទួលស្គាល់លំដាប់អន្តរជាតិលើសេវាកម្មថតផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត 4K ដំបូងបង្អស់នៅកម្ពុជា Ratika ប្រើប្រាស់ឧបករណ៍ទំនើបម៉ាកល្បីៗធានាគុណភាពការផលិតតាមបច្ចេកវិទ្យាទាន់សម័យ Ratika នឹងជួយធ្វើឲ្យកម្មវិធីលោកអ្នកកាន់តែមានភាពអស្ចារ្យលោកអ្នកនឹងបានឃើញរាល់សកម្មភាពក្នុងពិធីទៅលើកញ្ចក់ទូរទស្សន៍ទំហំធំកម្រិត 4K និងការបញ្ចាំងលើផ្ទាំងក្រណាត់សព្រមទាំង LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកសូមអញ្ជើញកក់ពីឥឡូវនេះតាមរយៈលេខទូរស័ព្ទ 012 823 848 017 838 889 និង 016 823 848 Ratika ទំនុកចិត្តការទទួលខុសត្រូវនិងគុណភាពខ្ពស់
EAC News' audience is growing. Our YouTube channel has over 150,000 verified subscribers. To mark the milestone, we've received the Silver Creator Award from YouTube. It's given to channels with over 100,000 subscribers. YouTube CEO Susan Wojcicki says the award celebrates EAC News' hard work and incredible achievement. She says we brought a unique voice and style to the world, but have also created valuable connections and built a community along the way. The next milestone we're going for is 1 million subscribers, and we'd really like that Gold Creator Award. So if you're not already a subscriber, head to YouTube and search for EAC News. Subscribers get alerts when the daily roundup is premiering and live events are streaming. Get all the latest breaking news and updates from Cambodia in English. The EAC News channel on YouTube. Cambodia made clear. Cheyo គណៈបកប្រជាជនកម្ពុជានៅរុងរឿងគណៈបកប្រជាជនកម្ពុជាការពារនិងលើកស្ទួយផលប្រយោជន៍របស់ប្រជាជន 1. ថែរក្សាការពារសន្តិភាពសន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមដើម្បីធានាភាពសុខសាន្តរបស់ប្រជាជននិងការអភិវឌ្ឍប្រទេសជាតិ 2. ផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋប្រកបដោយតម្លាភាពងាយស្រួលនិងជឿទុកចិត្តបន្តអនុវត្តការមិនយកកម្រៃសេវាលើការចុះបញ្ជីកំណើតបញ្ជីអាពាហ៍ពិពាហ៍បញ្ជីមរណភាពការផ្ដល់សៀវភៅស្នាក់នៅសៀវភៅគ្រួសារនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ 3. បន្តមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារជួយកសិករក្នុងការពង្រីកផលិតកម្មនិងការរកទីផ្សារលក់កសិផលដោយថ្លៃសមរម្យបែងចែកដីនិងផ្ដល់កម្មសិទ្ធិដីជូនគ្រួសារក្រីក្រគ្មានដីដែលបានអនុវត្តតាមលក្ខខណ្ឌសម្បទានដីសង្គមគិច្ចទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋតាមគោលការណ៍ដែលរដ្ឋបានកំណត់ 4. បន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តកាត់បន្ថយចំណាយសម្រាប់ការរស់នៅរបស់ប្រជាពលរដ្ឋតាមរយៈយន្តការនៃការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកនិងថ្លៃអគ្គិសនីសម្រាប់ប្រជាជនទូទៅ 5. លើកកម្ពស់ការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពបន្តអភិវឌ្ឍគ្រប់ឃុំសង្កាត់ឲ្យមានផ្លូវគមនាគមន៍កាន់តែល្អតាមរយៈការជួសជុលថែទាំផ្លូវជាប្រចាំការស្ថាបនាផ្លូវថ្មីថែមទៀតនិងការលើកកម្ពស់ផ្លូវពីផ្លូវដីទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងមានអគ្គិសនីនិងទឹកស្អាតប្រើប្រាស់គ្រប់គ្រាន់មានប្រព័ន្ធធារាសាស្ត្រកាន់តែប្រសើរឡើងនិងមានសេវាទូរគមនាគមន៍ប្រកបដោយគុណភាព 6. បន្តដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទបន្តកែសម្រួលនិងដំឡើងប្រាក់សោធននិវត្តន៍របស់អតីតមន្ត្រីរាជការនិងអតីតយុទ្ធជនបន្តដំឡើងប្រាក់ឈ្នួលអបបរមារបស់កម្មករនយោជិតព្រមទាំងរក្សាអត្ថប្រយោជន៍ផ្សេងសម្រាប់កម្មករនយោជិត
បន្តអនុវត្តគោលការណ៍មិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតលើកកម្ពស់ការការពារសិទ្ធិនិងផលប្រយោជន៍កម្មករទាំងក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធបន្តអនុវត្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនគ្រួសារក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធនឹងជំងឺ Covid-19 និងបន្តអនុវត្តកម្មវិធីឧបត្ថម្ភស្ត្រីមានផ្ទៃពោះនិងកុមារអាយុក្រោម2ឆ្នាំនៃគ្រួសារក្រីក្រនិងកម្មវិធីឧបត្ថម្ភកម្មការិនីមានផ្ទៃពោះនិងកូនអាយុក្រោម2ឆ្នាំ 7. លើកកម្ពស់ការផ្តល់សេវាថែទាំសុខភាពប្រកបដោយគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជនបន្តផ្តល់សេវាថែទាំសុខភាពបឋមនៅមណ្ឌលសុខភាពនិងសេវាបង្ការធ្វើរោគវិនិច្ឆ័យព្យាបាលថែទាំនិងស្ដារនីតិសម្បទានៅតាមមន្ទីរពេទ្យរដ្ឋទូទាំងប្រទេសដោយមិនបង់ថ្លៃជូនប្រជាជនក្រីក្រនិងងាយរងគ្រោះតាមរយៈកម្មវិធីមូលនិធិសមត្ថភាពសុខាភិបាលពង្រីកសាលាបឋមសិក្សាដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យដល់គ្រប់ឃុំនិងបង្កើនវិទ្យាល័យនៅតាមស្រុកយុវជនទទួលបានឱកាសក្នុងការរៀនសូត្របណ្ដុះបណ្ដាលវិជ្ជាជីវៈនិងមានការងារធ្វើ 8. ពង្រឹងការគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍តាមច្បាប់ជាធរមានលើកកម្ពស់ការងារបង្ការទប់ស្កាត់និងបង្ក្រាបការលួចជ្រៀតចូលការស្នាក់នៅនិងការធ្វើសកម្មភាពខុសច្បាប់របស់ជនបរទេសដែលបានចូលមកកម្ពុជាសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាត់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោតជយោគណៈបក្សប្រជាជនកម្ពុជាដ៏រុងរឿងគណៈបក្សប្រជាជនកម្ពុជាអនុវត្តកម្មវិធីគោលនយោបាយជាអាទិភាពកម្មវិធីទី1ការផ្ដល់ការថែទាំសុខភាពឆ្ពោះទៅកម្មវិធីគ្របដណ្ដប់សុខភាពជាសកលដោយចាប់ផ្ដើមពី 1. ការផ្ដល់សេវាថែទាំសុខភាពជូនគ្រួសារងាយរងហានិភ័យប្រមាណជាង 45,000 គ្រួសារស្មើនឹងសមាជិកសរុបជាង 1,500,000 នាក់តាមរយៈការប្រើប្រាស់មូលនិធិសមត្ថភាពសុខាភិបាលនិង 2. ការពង្រីករបបថែទាំសុខភាពរបស់បសសទាំងសម្រាប់កម្មករនយោជិតនិងសម្រាប់មន្ត្រីសាធារណៈដែលគ្របដណ្ដប់បន្ថែមដល់សមាជិកគ្រួសារនិងអ្នកក្នុងបន្ទុករបស់ពួកគាត់ប្រមាណជាង 3 លាននាក់តាមគោលការណ៍ស្ម័គ្រចិត្តជាសរុបគម្រោងទាំងពីរនេះនឹងធ្វើឲ្យប្រជាជនប្រមាណ 7,400,000 នាក់មានលទ្ធភាពទទួលបាននូវរបបសន្តិសុខសង្គមផ្នែកសេវាថែទាំសុខភាពកម្មវិធីទី2ការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈនិងបច្ចេកទេសជូនដល់យុវជនមកពីគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅទូទាំងប្រទេសដែលមានចំនួនប្រមាណជាង 1,500,000 នាក់នៅតាមបណ្ដាគ្រឹះស្ថានបណ្ដុះបណ្ដាលវិជ្ជាជីវៈនានារបស់រដ្ឋក្នុងកម្រិតសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈកម្រិត1ដោយមិនបង់ថ្លៃសិក្សានិងទទួលបាននូវប្រាក់ឧបត្ថម្ភប្រចាំខែកម្មវិធីទី3ការធ្វើស្ថាបនិកនីយកម្មកម្មវិធីជាតិជំនួយសង្គមសម្រាប់គ្រួសារក្រីក្រក្រុមជនងាយរងគ្រោះនៅក្នុងគ្រួសារក្រីក្រនិងគ្រួសារងាយរងហានិភ័យនៅក្នុងគ្រាមានវិបត្តិសេដ្ឋកិច្ចនិងគ្រាមានគ្រោះអាសន្នដើម្បីជួយទ្រទ្រង់និងផ្ដល់ការគាំពារទាន់ពេលនិងក្នុងលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋជាពិសេសគ្រួសារក្រីក្រនិងងាយរងគ្រោះនិងគ្រួសារងាយរងហានិភ័យទៅតាមស្ថានភាពជាក់ស្ដែងនៃវិបត្តិឬគ្រោះអាសន្ននៅតាមគ្រប់ទីតាំងភូមិសាស្ត្រទូទាំងប្រទេសដែលនឹងគ្របដណ្ដប់លើប្រជាជនសរុបប្រមាណ 4,300,000 នាក់កម្មវិធីទី4ការដាក់ចេញនិងការជំរុញអនុវត្តយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យមានលទ្ធភាពចូលរួមទៅក្នុងសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងអាចទទួលបានផលប្រយោជន៍ពីប្រព័ន្ធគាំពារសង្គមផ្លូវការតាមរយៈ
ការផ្ដល់នូវការគាំពារនិងការបង្កើតនូវបរិយាកាសអំណោយផលសម្រាប់ការធ្វើធុរកិច្ចនិងពាណិជ្ជកម្មព្រមជាមួយនឹងការផ្ដល់នូវការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដល់ក្រុមហ៊ុនសហគ្រាសធុនមីក្រូតូចនិងមធ្យមនិង2ការផ្ដល់ការគាំពារសង្គមដល់បុគ្គលស្វ័យនិយោជនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដោយផ្ដោតការយកចិត្តទុកដាក់ជាបឋមលើការផ្ដល់សេវាថែទាំសុខភាពនៅក្រោមមូលនិធិសមត្ថសុខាភិបាលកម្មវិធីទី5ការដាក់ចេញនូវយន្តការសម្របសម្រួលនិងកម្មវិធីហិរញ្ញប្បទានសម្ដៅលើកស្ទួយផលិតកម្មរកទីផ្សារនិងរក្សាលំនឹងថ្លៃកសិផលសំខាន់ៗក្នុងកម្រិតសមរម្យតាមរយៈការដាក់ចេញនូវកញ្ចប់ថវិកាជាក់លាក់ដោយចាប់ផ្ដើមពីចំនួន$100 លានអាមេរិកនិងអាចវិភាគថវិកាបន្ថែមប្រសិនបើមានតម្រូវការចាំបាច់ដើម្បីធ្វើអន្តរាគមន៍ឲ្យបានទាន់ពេលក្នុងការទិញកសិផលពីប្រជាកសិករជាមួយនឹងគោលដៅរក្សាស្ថិរភាពថ្លៃនៅរាល់រដូវប្រមូលផលជាពិសេសលើផលិតផលកសិកម្មមួយចំនួនជាអាតស្រូវស្វាយកែវរមៀតមានបៃលិនស្វាយចន្ទីដំឡូងពោតនិងផលិតផលផ្សេងទៀតតាមការចាំបាច់កម្មវិធីទី6ការរៀបចំចាត់បញ្ជូនមន្ត្រីបច្ចេកទេសផ្ដល់សេវាកសិកម្មឲ្យបានគ្រប់ឃុំទាំងអស់នៅទីជនបទទូទាំងប្រទេសដើម្បីជំរុញការលើកកម្ពស់ផលិតភាពកសិកម្មនិងជួយដល់គ្រួសារកសិករក្នុងការលើកស្ទួយផលិតផលកសិកម្មរបស់ខ្លួនសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោតជ័យយោគណបក្សប្រជាជនកម្ពុជាដ៏រុងរឿងរៈនិងការអភិវឌ្ឍវប្បធម៌និងសាសនា 1. ការអភិរក្សនិងការអភិវឌ្ឍវប្បធម៌ថែរក្សាការពារអភិរក្សបេតិកភណ្ឌវប្បធម៌ជាតិឲ្យធានាបានសុវត្ថិភាពសុខដុមភាពនិងវឌ្ឍនភាពប្រកបដោយនិរន្តរភាពស្របតាមទិសស្លោកកម្ពុជាព្រះរាជាណាចក្រនៃវប្បធម៌បន្តស្នើសុំបញ្ចូលបេតិកភណ្ឌវប្បធម៌និងប្រវត្តិសាស្ត្រកម្ពុជាទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិស្មារតីចងចាំពិភពលោកនិងបណ្ដាញទីក្រុងដែលមានភាពច្នៃប្រឌិតរបស់អង្គការ UNESCO ធ្វើបច្ចុប្បន្នភាពបញ្ជីសារពើភ័ណ្ឌបេតិកភណ្ឌវប្បធម៌ជាតិទប់ស្កាត់ថែទាំនិងជួសជុលសម្បត្តិបេតិកភណ្ឌវប្បធម៌ជាតិដែលប្រឈមនឹងគ្រោះថ្នាក់ឬឈានទៅរកការបាត់បង់ពង្រឹងយន្តការទាមទារយកត្រឡប់មកវិញនៅវត្ថុបុរាណខ្មែរដែលត្រូវបានលួចនិងកាន់កាប់ខុសច្បាប់ទាំងក្នុងនិងក្រៅប្រទេសព្រមទាំងលើកកម្ពស់ការយល់ដឹងនិងការចូលរួមពីសាធារណជនក្នុងការថែរក្សាការពារបេតិកភណ្ឌវប្បធម៌ជាតិទាំងរូបិយនិងអរូបិយលើកស្ទួយតម្លៃវប្បធម៌ជាតិដោយបន្តលើកកម្ពស់ការយល់ដឹងការយកចិត្តទុកដាក់និងការចូលរួមរបស់មហាជនបន្តពង្រឹងនិងពង្រីកវិសាលភាពនៃការផ្សព្វផ្សាយវប្បធម៌ជាតិឲ្យកាន់តែទូលំទូលាយតាមរយៈការសម្ដែងការរៀបចំមហោស្រពនិងការតាំងពិព័រណ៍ពង្រឹងនិងពង្រីកតួនាទីរបស់សារមន្ទីរក៏ដូចជាទីតាំងវប្បធម៌ផ្សេងៗបង្កើនការជួយទ្រទ្រង់ដល់សិល្បករផលិតករអង្គការសមាគមនិងសហគ្រិនដែលប្រកបអាជីពក្នុងវិស័យវប្បធម៌ជំរុញការពង្រីកទីផ្សារផលិតផលវប្បធម៌និងទីផ្សារការងារក្នុងវិស័យវប្បធម៌និងសិល្បៈលើកទឹកចិត្តនិងជំរុញការច្នៃប្រឌិតបង្កើតស្នាដៃថ្មីនិងជំរុញការផ្សព្វផ្សាយផលិតផលវប្បធម៌កម្ពុជា 2. ការអភិរក្សនិងការអភិវឌ្ឍវិស័យសាសនាគោរពសេរីភាពខាងជំនឿនិងការប្រណិប័តខាងផ្លូវសាសនាលើកស្ទួយព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋ
និងគាំទ្រការគោរពប្រតិបត្តិសាសនាផ្សេងៗទៀតនៅក្នុងព្រះរាជាណាចក្រកម្ពុជាពង្រឹងសុខដុមនីយកម្មរវាងគ្រប់សាសនាជាតិសាសន៍នៅក្នុងព្រះរាជាណាចក្រកម្ពុជាបន្តពង្រឹងពង្រីកការអប់រំពុទ្ធិកសិក្សាពីកម្រិតបឋមសិក្សាដល់ឧត្តមសិក្សានិងក្រោយឧត្តមសិក្សាថែរក្សាមរតកប្រពៃណីនិងទំនៀមទម្លាប់ក្នុងវិស័យពុទ្ធចក្របណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យសាសនាបណ្ដុះបណ្ដាលធនធានព្រះសង្ឃប្រកបដោយចំណេះដឹងជំនាញនិងគុណធម៌ប្រកាន់ក្រឹតវិន័យបានខ្ជាប់ខ្ជួនតាមពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតការកសាងសមត្ថភាពនិងការអភិវឌ្ឍធនធានមនុស្ស 1. ការអភិវឌ្ឍវិស័យអប់រំវិទ្យាសាស្ត្របច្ចេកទេសនិងបណ្ដុះបណ្ដាលមុខជំនាញវិជ្ជាជីវៈបន្តជំរុញការអភិវឌ្ឍធនធានមនុស្សលើគ្រប់វិស័យប្រកបដោយគុណភាពបង្កើនគុណភាពអប់រំនិងការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដើម្បីឆ្លើយតបទៅនឹងទីផ្សារការងារបន្តអនុវត្តគោលនយោបាយជាតិស្តីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយផ្ដោតជាពិសេសលើការអភិវឌ្ឍកម្លាំងពលកម្មប្រកបដោយចំណេះដឹងនិងជំនាញបន្តពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដោយជំរុញការអនុវត្តកម្មវិធីបណ្ដុះបណ្ដាលផ្អែកលើសមត្ថភាពនិងវិធីសាស្ត្របង្រៀនតាមបរិបទបដិវត្តន៍ឧស្សាហកម្មទី4បន្តការកែតម្រង់វិស័យអប់រំដោយផ្ដោតលើអាទិភាព8ចំណុចរួមមាន 1. កម្មវិធីកែតម្រង់សាលារៀន 2. ការអភិវឌ្ឍគ្រូបង្រៀន 3. ការអប់រំ Digital 4. ការអប់រំវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា 5. ការលើកកម្ពស់សុខភាពសិក្សា 6. ការអភិវឌ្ឍយុវជន 7. ការបង្កើនមជ្ឈមណ្ឌលឧត្តមភាពនៅគ្រឹះស្ថានឧត្តមសិក្សានិង 8. ការកសាងប្រព័ន្ធនិងអភិវឌ្ឍសមត្ថភាពបន្តជំរុញការបង្កើនថ្នាក់មត្តេយ្យសិក្សាគ្រប់រូបភាពពង្រីកសាលាបឋមសិក្សាឲ្យបានដល់គ្រប់ភូមិពង្រីកអនុវិទ្យាល័យនៅលើមូលដ្ឋានសាលាបឋមសិក្សាដែលមានសក្តានុពលឲ្យបានដល់គ្រប់ឃុំបង្កើនចំនួនវិទ្យាល័យនៅតាមស្រុកនីមួយៗពង្រឹងការគ្រប់គ្រងវិទ្យាល័យធនធានពង្រីកចំនួនសាលាជំនាន់ថ្មីនៅគ្រប់កម្រិតពង្រឹងការគ្រប់គ្រងមជ្ឈមណ្ឌលសិក្សាសហគមន៍និងបង្កើតមជ្ឈមណ្ឌលសិក្សាពេញមួយជីវិតលើកកម្ពស់តម្លៃវិជ្ជាជីវៈនិងកិត្តិយសគ្រូបង្រៀនតាមរយៈការធ្វើកំណែទម្រង់គ្រឹះស្ថានបណ្ដុះបណ្ដាលគ្រូការបង្កើនបៀវត្សជូនគ្រូបង្រៀនដើម្បីកែលម្អលក្ខខណ្ឌការងារនិងការរស់នៅការអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំ 2. ការលើកកម្ពស់សុខភាពប្រជាជនពង្រឹងខឿនការពារសុខភាពរបស់ប្រជាជនដោយបន្តអភិវឌ្ឍវិស័យសុខាភិបាលសម្ដៅធានាឲ្យប្រជាពលរដ្ឋគ្រប់រូបរស់នៅប្រកបដោយសុវត្ថិភាពនិងសុខភាពល្អបន្តជំរុញការអនុវត្តផែនការយុទ្ធសាស្ត្រសុខាភិបាលតាមរយៈការពង្រឹងការគ្រប់គ្រងប្រព័ន្ធសុខាភិបាលជាពិសេសការលើកកម្ពស់ការផ្តល់សេវាថែទាំសុខភាពមានគុណភាពសុវត្ថិភាពប្រសិទ្ធភាពនិងសមត្ថភាពជូនប្រជាជននៅទូទាំងប្រទេសពង្រឹងភាពធន់ប្រព័ន្ធសន្តិសុខសុខភាពដោយផ្ដោតជាចម្បងលើការពង្រឹងសមត្ថភាពប្រព័ន្ធសុខាភិបាលក្នុងការត្រៀមលក្ខណៈគ្រប់ជ្រុងជ្រោយដើម្បីឆ្លើយតបទាន់ពេលប្រកបដោយប្រសិទ្ធភាពទៅនឹងការផ្ទុះរាតត្បាតឡើងវិញនៃជំងឺ COVID-19 ឬការលេចឡើងនៃជំងឺឆ្លងកាយសាហាវផ្សេងៗនិងគ្រោះអាសន្នឬការគំរាមកំហែងសុខភាពសាធារណៈលើកកម្ពស់ទំនើបភាវូបនីយកម្មប្រព័ន្ធផ្តល់សេវាថែទាំសុខភាពកសាងភាពជាដៃគូរវាងផ្នែកសាធារណៈនិងឯកជនក្នុងការលើកកម្ពស់សេវាបង្ការព្យាបាលនិងថែទាំសុខភាពដោយផ្ដោតលើការផ្ដល់សេវាសុខាភិបាលការអភិវឌ្ឍសមត្ថភាពធនធានមនុស្សសុខាភិបាលនិងការប្រើប្រាស់បច្ចេកវិទ្យា Digital និងបច្ចេកវិទ្យាព័ត៌មាននិងទូរគមនាគមន៍ក្នុងវិស័យសុខាភិបាល 3. ការពង្រឹងប្រព័ន្ធស្បៀងពង្រឹងប្រព័ន្ធស្បៀងដែលផ្ដល់សន្តិសុខស្បៀងនិងអាហារូបត្ថម្ភសម្រាប់ប្រជាជនគ្រប់រូបព្រមទាំងគិតគូរពីចីរភាពសេដ្ឋកិច្ចជីវភាពសង្គមនិងចីរភាពបរិស្ថានដើម្បីសម្រេចគោលដៅនេះគោលនយោបាយសំខាន់រួមមានបន្តលើកកម្ពស់របបអាហារសុខភាពបន្តពង្រឹងភាពធន់លើមុខរបរចិញ្ចឹមជីវិតនិងភាពធន់ក្នុងប្រព័ន្ធស្បៀងដើម្បីឆ្លើយតបទៅនឹងវិបត្តិនិងបញ្ហានានាដែលអាចកើតឡើងជាយថាហេតុ
បន្តពង្រឹងអភិបាលកិច្ចដើម្បីធ្វើឲ្យប្រព័ន្ធស្បៀងកាន់តែមានបរិយាបន្នតាមរយៈការបន្តរៀបចំកិច្ចសន្ទនាការសម្របសម្រួលនិងកិច្ចសហប្រតិបត្តិការជាមួយគ្រប់តួអង្គពាក់ព័ន្ធក្នុងប្រទេសតំបន់និងពិភពលោកសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី18នៅលើសញ្ញាឆ្នោតជ័យយោគណៈបក្សប្រជាជនកម្ពុជាដល់រុងរឿងគោលនយោបាយស្តីពីការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទការជំរុញពាណិជ្ជកម្មការគ្រប់គ្រងដីធ្លីការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថាននិងការអភិវឌ្ឍទេសចរណ៍ការអភិវឌ្ឍវិស័យកសិកម្មគណៈបក្សប្រជាជនកម្ពុជាបន្តធ្វើទំនើបកម្មក្នុងវិស័យកសិកម្មបង្កើនផលិតភាពធ្វើពិពិធកម្មអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគាំទ្រក្នុងខ្សែច្រវាក់តម្លៃកសិកម្មលើកកម្ពស់សុវត្ថិភាពផលិតផលកសិកម្មនិងបង្កើនការនាំចេញដោយអនុវត្តឲ្យមានប្រសិទ្ធភាពគោលនយោបាយជាតិអភិវឌ្ឍវិស័យកសិកម្មឆ្នាំ2022-2030បន្តពង្រឹងសមត្ថភាពផលិតដល់កសិករនិងសហគមន៍កសិកម្មពង្រឹងខ្សែច្រវាក់ផ្គត់ផ្គង់សម្រាប់ការកែច្នៃផលិតផលកសិកម្មបង្កើនសមត្ថភាពកែច្នៃផលិតផលកសិកម្មតាមរយៈការអនុវត្តយន្តការផលិតកម្មកសិកម្មអនុវត្តផែនការការងារបច្ចេកទេសសម្ដៅធានាឲ្យមានអាហារដែលមានសុវត្ថិភាពនិងមានអាហារូបត្ថម្ភគ្រប់គ្រាន់ពង្រឹងប្រព័ន្ធស្បៀងអាហារតាមរយៈការធ្វើទំនើបកម្មផលិតកម្មស្បៀងអាហារដើម្បីលើកកម្ពស់សន្តិសុខស្បៀងនិងអនុវត្តផែនទីបង្ហាញផ្លូវស្តីពីប្រព័ន្ធស្បៀងសម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនៅកម្ពុជាឆ្នាំ2030គណៈបក្សប្រជាជនកម្ពុជាដាក់ចេញនូវគោលនយោបាយបន្តគាំទ្រការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារនិងពាណិជ្ជកម្មបង្កើនការផ្គត់ផ្គង់សាច់លើកកម្ពស់សុខភាពសត្វនិងសុខុមាលភាពសាធារណៈពង្រឹងភាពជាដៃគូជាមួយសហគមន៍ចិញ្ចឹមសត្វពង្រឹងការអនុវត្តច្បាប់ស្តីពីសុខភាពសត្វនិងផលិតកម្មសត្វព្រមទាំងពង្រីកសេវាកម្មព័ត៌មានទីផ្សារកសិកម្មបែប Digital ឲ្យបានទូលំទូលាយដល់កសិករគណៈបក្សប្រជាជនកម្ពុជាបន្តបង្កើនការគ្រប់គ្រងធនធានព្រៃឈើដោយខិតខំជំរុញការគ្រប់គ្រងនិងអភិវឌ្ឍព្រៃឈើនិងសត្វព្រៃការបង្កើនប្រសិទ្ធភាពការអភិវឌ្ឍព្រៃឈើសហគមន៍ការអនុវត្តប្រព័ន្ធកសិរុក្ខាកម្មការលើកកម្ពស់ការគ្រប់គ្រងជីវៈចម្រុះនិងការជំរុញការដាំឈើឡើងវិញជាពិសេសប្រភេទពូជឈើដែលមានតម្លៃសេដ្ឋកិច្ចបន្តការចុះបញ្ជីដីព្រៃឈើនិងដីព្រៃសហគមន៍ព្រៃឈើបង្កើនការពិនិត្យតាមដានការអនុវត្តសម្បទានដីសេដ្ឋកិច្ចនិងពង្រឹងការអនុវត្តច្បាប់ស្តីពីព្រៃឈើឲ្យមានប្រសិទ្ធភាពខ្ពស់បន្តអនុវត្តផែនការយុទ្ធសាស្ត្រអភិវឌ្ឍវិស័យជលផលពង្រឹងការគ្រប់គ្រងនិងការអភិវឌ្ឍសហគមន៍នេសាទបង្កើនការស្រាវជ្រាវនិងផ្សព្វផ្សាយបច្ចេកទេសវារីវប្បកម្មកែលម្អពូជត្រីនិងអភិរក្សពូជត្រីដែលមានតម្លៃសេដ្ឋកិច្ចខ្ពស់ជំរុញការអភិវឌ្ឍសមត្ថភាពនិងបច្ចេកវិទ្យាកែលម្អគុណភាពផលិតផលជលផលជំរុញវារីវប្បកម្មនិងចងក្រងបណ្ដុំវារីវប្បករដោយអនុវត្តនូវយន្តការផលិតកម្មវារីវប្បកម្មតាមកិច្ចសន្យានិងបន្តពង្រឹងការអនុវត្តច្បាប់ស្តីពីជលផលឲ្យមានប្រសិទ្ធភាពខ្ពស់បន្តលើកកម្ពស់គុណភាពនៃការអប់រំកសិកម្មតាមរយៈការអនុវត្តផែនការឆ្នាំ2030ពិសេសបណ្ដុះបណ្ដាលកសិករវ័យក្មេងជាមួយនឹងបច្ចេកវិទ្យាកសិកម្មថ្មីៗនិង Digital ដោយផ្សារភ្ជាប់រវាងការស្រាវជ្រាវនិងការផ្សព្វផ្សាយតាមមុខជំនាញនីមួយៗឲ្យបានល្អប្រសើរពង្រីកបរិយាកាសគាំទ្រដល់អ្នកផលិតអ្នកកែច្នៃនិងអ្នកនាំចេញព្រមទាំងពង្រឹងកិច្ចសហប្រតិបត្តិការជាមួយគ្រប់ដៃគូពាក់ព័ន្ធទាំងអស់តាមអភិក្រមរដ្ឋឯកជនដៃគូអភិវឌ្ឍនិងសហគមន៍ដើម្បីជំរុញការអភិវឌ្ឍវិស័យកសិកម្មការអភិវឌ្ឍជនបទគណៈបក្សប្រជាជនកម្ពុជា
បន្តគោលនយោបាយជំរុញការអភិវឌ្ឍជនបទទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមគិច្ចដើម្បីលើកកម្ពស់គុណភាពនៃជីវិតរបស់ប្រជាជននិងប្រែក្លាយជនបទឲ្យទៅជាតំបន់ដែលមានភាពរីកចម្រើនជឿនលឿននិងស៊ីវិល័យស័ក្តិសមជាជនបទនៃប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050បន្តកែលម្អលក្ខខណ្ឌនៃការរស់នៅរបស់សហគមន៍ជនបទតាមរយៈការលើកកម្ពស់ការផ្តល់សេវាសង្គមនានាជាអាចសេវាអប់រំសេវាសុខាភិបាលសេវាទឹកស្អាតអនាម័យទូរគមនាគមន៍ជាដើមពង្រឹងកិច្ចសហប្រតិបត្តិការសម្របសម្រួលនិងគៀកោធនធានដើម្បីពង្រីកវិសាលភាពនៃការផ្តល់សេវាផ្គត់ផ្គង់ទឹកស្អាតនិងលើកកម្ពស់អនាម័យជនបទឲ្យកាន់តែខ្លាំងក្លានិងមានប្រសិទ្ធភាពថែមទៀតដោយបន្តជំរុញការអនុវត្តផែនការសកម្មភាពផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យជនបទឲ្យបានសម្រេចអត្រាគ្របដណ្ដប់ 90% នៅឆ្នាំ2023និង 100% នៅឆ្នាំ2030បន្តជំរុញការលើកកម្ពស់ជីវភាពប្រជាជននៅជនបទតាមរយៈការស្ដារការស្ថាបនាហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍ដឹកជញ្ជូននៅជនបទលើកកម្រិតផ្លូវជនបទពីផ្លូវក្រាលគ្រួក្រហមទៅជាផ្លូវក្រាលកៅស៊ូឬផ្លូវបេតុងសម្ដេចធានាបានការប្រើប្រាស់យូរអង្វែងការផ្សារភ្ជាប់សកម្មភាពធុរកិច្ចផ្សេងៗរវាងតំបន់ជនបទនិងទីប្រជុំជនបន្តយកចិត្តទុកដាក់លើការថែទាំជួសជុលផ្លូវជនបទជាប្រចាំពង្រឹងការងារតាមដានត្រួតពិនិត្យនិងវិយតម្លៃការអនុវត្តគម្រោងការរៀបចំចងក្រងលិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធការគ្រប់គ្រងដីចំណីផ្លូវនិងសកម្មភាពពិពិធកម្មសកម្មភាពសេដ្ឋកិច្ចជនបទដើម្បីបង្កើនប្រាក់ចំណូលប្រចាំថ្ងៃតាមគ្រួសារនីមួយៗនៅសហគមន៍ជនបទឲ្យមានជីវភាពសមរម្យដោយជំរុញការងារដាំដុះដំណាំការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារសិប្បកម្មសេវាកម្មខ្នាតតូចការប្រកបរបរអាជីវកម្មសហគ្រាសខ្នាតគ្រួសារការសាងសង់ផ្សារជនបទជាដើមបន្តអភិវឌ្ឍតំបន់ដែលមានជនជាតិដើមភាគតិចរស់នៅឲ្យរីកចម្រើនទាំងខាងសេដ្ឋកិច្ចសង្គមគិច្ចនិងវប្បធម៌ធានាសិទ្ធិទទួលបានការការពារដោយច្បាប់និងវិធានការសង្គមនានាដែលឆ្លើយតបទៅនឹងតម្រូវការចាំបាច់ជាមូលដ្ឋានសម្រាប់ការរស់នៅប្រកបដោយភាពថ្លៃថ្នូរព្រមទាំងការគោរពចំពោះទំនៀមទម្លាប់ប្រពៃណីភាសាជំនឿនិងជនជាតិដើមភាគតិចការជំរុញពាណិជ្ជកម្មគណៈបកប្រជាជនកម្ពុជាមានគោលនយោបាយបន្តពង្រឹងការគ្រប់គ្រងទីផ្សារនិងការពារផលប្រយោជន៍អ្នកផលិតនិងអ្នកប្រើប្រាស់តាមរយៈការជំរុញបង្កើតទីផ្សារនៅមូលដ្ឋានសម្រាប់អាជីវករសហគ្រិននិងកសិករខ្នាតតូចនិងអភិវឌ្ឍខ្សែច្រវាក់តម្លៃនិងផ្គត់ផ្គង់ដើម្បីផ្សារភ្ជាប់រវាងអ្នកដាំដុះអ្នកផលិតអ្នកកែច្នៃអ្នកប្រមូលទិញនិងអ្នកនាំចេញជាពិសេសបន្តកែលម្អនិងតភ្ជាប់ប្រព័ន្ធចុះបញ្ជីពាណិជ្ជកម្មនិងការផ្ដល់លិខិតអនុញ្ញាតនិងអាជ្ញាប័ណ្ណនានាតាមរយៈប្រព័ន្ធថ្នាលបច្ចេកវិទ្យាព័ត៌មានរបស់រាជរដ្ឋាភិបាលរៀបចំយុទ្ធសាស្ត្រជំរុញការប្រើប្រាស់ផលិតផលខ្មែរនៅក្នុងទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិតាមរយៈការរៀបចំពិព័រណ៍ក្នុងស្រុកនិងអន្តរជាតិនានាព្រមទាំងជួយដល់វិស័យឯកជនឲ្យបង្កើតសភាពពាណិជ្ជកម្មនៅតាមរាជធានីខេត្តបន្តនឹងពង្រឹងយន្តការតាមដានថ្លៃទំនិញនិងតុល្យភាពនៃការផ្គត់ផ្គង់និងតម្រូវការទីផ្សារលើបណ្ដាទំនិញជាយុទ្ធសាស្ត្រដូចជាស្រូវអង្ករប្រេងឥន្ធនៈនិងបណ្ដាមុខទំនិញផ្សេងទៀតដោយចាត់វិធានការលើបាតុភិបស្តុកទំនិញលក់ដំឡើងថ្លៃដែលនាំឲ្យប៉ះពាល់ដល់ជីវភាពប្រជាជនរៀបចំផែនការចូលរួមអនុវត្តគោលនយោបាយសេដ្ឋកិច្ច Digital តាមរយៈការជំរុញលើកទឹកចិត្តការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអេឡិចត្រូនិកដោយបង្កើតនៅចំណងទាក់ទងរវាងទីផ្សារធំៗជាមួយនឹងសហគ្រាសធុនតូចនិងមធ្យមក្នុងស្រុកនិងការអនុវត្តកិច្ចសម្រួលពាណិជ្ជកម្មតាមក្របខ័ណ្ឌច្បាប់ពង្រឹងសមត្ថភាពកម្ពុជាសម្រាប់ការធ្វើសមាហរណកម្មសេដ្ឋកិច្ចក្នុងក្របខ័ណ្ឌអាស៊ានជាមួយដៃគូពាណិជ្ជកម្មរបស់អាស៊ាននិងក្នុងក្របខ័ណ្ឌអន្តរជាតិព្រមទាំងបន្តសម្របសម្រួលសហការលើការងារជំរុញពាណិជ្ជកម្មតាមព្រំដែនជាមួយប្រទេសជិតខាងនិងដៃគូពាណិជ្ជកម្មផ្សេងទៀតសម្ដេចធានាបាននូវតុល្យភាពជញ្ជីងពាណិជ្ជកម្មតាមរយៈការអនុវត្តផែនការមេនិងផែនការសកម្មភាពសាងសង់ផ្សារតាមព្រំដែននៅតាមបណ្ដាខេត្តនិងការរៀបចំផ្សារលក់ទំនិញតាមអនឡាញសម្ដៅជួយទ្រទ្រង់ការផលិតនិងការលក់ទំនិញ
បន្តស្រាវជ្រាវនិងចុះបញ្ជីម៉ាកសម្គាល់ភូមិសាស្ត្រនិងម៉ាកសមូហភាពឲ្យបានកាន់តែច្រើនសម្ដៅលើកស្ទួយគុណភាពនិងការផ្គត់ផ្គង់ផលិតផលរបស់កម្ពុជាទៅកាន់ទីផ្សារក្នុងស្រុកនិងក្រៅប្រទេសនិងកាត់បន្ថយការនាំចូលបន្តអភិវឌ្ឍវិស័យពាណិជ្ជកម្មនៅថ្នាក់ក្រោមជាតិដោយបន្តអនុវត្តចលនាភូមិមួយផលិតផលមួយឲ្យបានទូលំទូលាយនិងមានប្រសិទ្ធភាពតាមរយៈជំរុញឲ្យប្រជាជនផលិតស្របតាមលក្ខខណ្ឌភូមិសាស្ត្រនិងលក្ខខណ្ឌទីផ្សារក្នុងប្រទេសនិងក្រៅប្រទេសផលិតឲ្យបានច្រើនមានគុណភាពល្អនិងបានថ្លៃខ្ពស់និងប្រើប្រាស់គំនិតច្នៃប្រឌិតនិងទេពកោសល្យរបស់ប្រជាជនតាមមូលដ្ឋានការគ្រប់គ្រងដីធ្លីនិងសំណង់គណៈបកប្រជាជនកម្ពុជាបន្តអនុវត្តការកែតម្រង់ឲ្យកាន់តែសកម្មនិងស៊ីជម្រៅលើវិស័យដីធ្លីតាមរយៈការពង្រឹងការគ្រប់គ្រងដីធ្លីដោយជំរុញបញ្ចប់ការចុះបញ្ជីដីលើកដំបូងជំរុញការចុះបញ្ជីដីសហគមន៍ជនជាតិដើមភាគតិចនិងជំរុញការចុះបញ្ជីបន្តដីគ្រប់ប្រភេទព្រមទាំងផ្ដល់កម្មសិទ្ធិជូនអ្នកកាន់កាប់ដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់តាមលក្ខខណ្ឌដាក់ចេញនៅវិធានការទប់ស្កាត់ការទន្ទ្រានកាន់កាប់ដីគ្រប់ប្រភេទរបស់រដ្ឋដោយខុសច្បាប់និងបន្តពិនិត្យធ្វើប្រទានកម្មដីជូនប្រជាជនរស់នៅនិងអាស្រ័យផលលើទីតាំងដីរដ្ឋជាពិសេសនៅតំបន់3និងតំបន់2នៃបឹងទន្លេសាបដែលជាមូលដ្ឋានចាស់បុរាណរបស់ប្រជាជននិងជំរុញការពង្រឹងគ្រប់យន្តការដោះស្រាយវិវាទដីធ្លីដើម្បីផ្ដល់ភាពសុខដុមរមនាក្នុងសង្គមបន្តអនុវត្តកម្មវិធីសម្បទានដីសង្គមគិច្ចដើម្បីចែកដីជូនប្រជាពលរដ្ឋស៊ីវិលក្រីក្រនិងឬផ្ទះជូនកងកម្លាំងកំពុងឈរជើងតាមព្រំដែននិងជូនអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារដែលក្រីក្រនិងខ្វះដីប្រកបដោយតម្លាភាពនិងសមធម៌បន្តពង្រឹងការកសាងផែនការរៀបចំដែនដីប្លង់គោលប្រើប្រាស់ដីនិងផែនការប្រើប្រាស់ដីជាពិសេសនៅតាមតំបន់អាទិភាពដើម្បីធានាការអភិវឌ្ឍប្រកបដោយចីរភាពបន្តកសាងនិងគ្រប់គ្រងស្ថានីយ៍វាស់វែងអចិន្ត្រៃយ៍ក៏ដូចជាការដាក់ឲ្យដំណើរការប្រព័ន្ធគ្រប់គ្រងព័ត៌មាននិងទិន្នន័យសូរិយោដីទិន្នន័យរៀបចំដែនដីនិងនគរូបនីយកម្មទិន្នន័យសំណង់និងលំនៅឋានទូទាំងប្រទេសប្រកបដោយប្រសិទ្ធភាពក្នុងបរិការនៃបច្ចេកវិទ្យា Digitalបន្តពង្រឹងការអភិវឌ្ឍវិស័យសំណង់អនុលោមទៅតាមច្បាប់ស្តីពីសំណង់និងបទដ្ឋានគតិយុត្តនគរូបនីយកម្មនិងបច្ចេកទេសដើម្បីធានាបានគុណភាពសន្តិសុខសុវត្ថិភាពសោភ័ណភាពសណ្ដាប់ធ្នាប់សាធារណៈនិងបរិស្ថានព្រមទាំងចាត់វិធានការទប់ស្កាត់ការសាងសង់លើដីចំណីសាធារណៈជំរុញការកសាងលំនៅឋានតម្លៃសមរម្យសម្រាប់ជួលនិងលក់ជូនប្រជាពលរដ្ឋដែលមានប្រាក់ចំណូលមធ្យមចំណូលទាបនិងជនងាយរងគ្រោះស្របតាមគោលនយោបាយជាតិស្តីពីលំនៅឋាននិងគោលនយោបាយស្តីពីការលើកទឹកចិត្តការបង្កើតកម្មវិធីជាតិសម្រាប់ការអភិវឌ្ឍលំនៅឋានតម្លៃសមរម្យការគ្រប់គ្រងធនធានធម្មជាតិនិងបរិស្ថានគណៈបកប្រជាជនកម្ពុជាបន្តដាក់ចេញនូវគោលនយោបាយកាត់បន្ថយការបំពុលបរិស្ថានពង្រឹងការគ្រប់គ្រងសំណល់ទីប្រជុំជនផ្លាស្ទិកនិងសំណល់គ្រោះថ្នាក់ការត្រួតពិនិត្យការបំពុលទឹកខ្យល់និងសំឡេងព្រមទាំងបន្តជំរុញថាមពលស្អាតប្រសិទ្ធភាពថាមពលការអនុវត្តកសិកម្មឆ្លាតធន់នឹងអាកាសធាតុការដឹកជញ្ជូនបៃតងដំណើរការឧស្សាហកម្មស្អាតការអនុវត្តសេដ្ឋកិច្ចចក្រាយន្តការវិតម្លៃហេតុប៉ះពាល់បរិស្ថានវិញ្ញាបនកម្មបៃតងនិងការប្រតិបត្តិមេត្រីភាពបរិស្ថានពង្រឹងការគ្រប់គ្រងតំបន់ការពារធម្មជាតិការអភិរក្សជីវៈចម្រុះនិងការប្រើប្រាស់ធនធានធម្មជាតិប្រកបដោយចីរភាពដោយបន្តចុះបញ្ជីដីរដ្ឋបោះបង្គោលព្រំពង្រឹងការអនុវត្តច្បាប់ស្ដារទីជម្រកនិងពូជសត្វព្រៃនិងអភិរក្សប្រព័ន្ធការពារធម្មជាតិដើម្បីធានាមុខងារសេវាកម្មអេកូឡូស៊ីក៏ដូចជាបន្តលើកកម្ពស់ជីវភាពប្រជាពលរដ្ឋនិងពិពិធកម្មមូលដ្ឋានសេដ្ឋកិច្ចនៃសហគមន៍តំបន់ការពារធម្មជាតិតាមរយៈការអនុវត្តគោលនយោបាយរដ្ឋការលើកទឹកចិត្តដល់វិនិយោគឯកជនការដាំដំណាំចម្រុះដំណាំសេដ្ឋកិច្ចនិងឈើឧស្សាហកម្មនិងការចិញ្ចឹមសត្វដែលមានភាពធន់នឹងអាកាសធាតុបន្តលើកកម្ពស់ការផ្សព្វផ្សាយអំពីបរិស្ថាននិងការប្រែប្រួលអាកាសធាតុដោយបង្កើនមធ្យោបាយផ្សព្វផ្សាយអ្នកវានុវត្តន៍និងជំរុញការចូលរួមពីដៃគូដើម្បីលើកកម្ពស់ការយល់ដឹងនិងការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋចំពោះបរិស្ថានព្រមទាំងរឹតចំណងជិតស្និទ្ធរវាងមនុស្សនិងធម្មជាតិតាមរយៈការជំរុញស្មារតីក
កម្ពុជាមាតុភូមិខ្ញុំនិងទេសចរផ្សារភ្ជាប់ជាមួយធម្មជាតិនិងទឹកដី លើកកម្ពស់ការទូតបៃតងដោយបន្តចូលរួមជាមួយសហគមន៍ប្រជាជាតិក្នុងការអនុវត្តការកាតព្វកិច្ចអន្តរជាតិពាក់ព័ន្ធនឹងបរិស្ថានរួមចំណែកដោះស្រាយបញ្ហាបរិស្ថានសកលនិងជំរុញរបៀបវារៈបៃតងការប្រែប្រួលអាកាសធាតុអព្យាក្រឹតកាបូនទីផ្សារកាបូននិងហិរញ្ញប្បទានអាកាសធាតុសម្ដៅលើកស្ទួយកិត្យានុភាពរបស់កម្ពុជាលើឆាកអន្តរជាតិនិងទាញយកឧត្តមប្រយោជន៍ជូនជាតិមាតុភូមិ ការអភិវឌ្ឍទេសចរគណៈបកប្រជាជនកម្ពុជាបន្តគោលនយោបាយជំរុញវិស័យទេសចរកម្ពុជាជាទេសចរវប្បធម៌និងធម្មជាតិដែលត្រូវបានចាត់ទុកជាមាសបៃតងការអភិវឌ្ឍទេសចរគឺជាការរួមចំណែកអភិវឌ្ឍសង្គមសេដ្ឋកិច្ចផ្ដល់ឱកាសការងារប្រាក់ចំណូលនិងលើកកម្ពស់ជីវភាពរបស់ប្រជាជន បន្តអនុវត្តគោលនយោបាយផែនការយុទ្ធសាស្ត្រសំខាន់ៗដើម្បីជំរុញការលើកកម្ពស់ប្រកបដោយប្រសិទ្ធភាពក្នុងការគ្រប់គ្រងនិងការអភិវឌ្ឍទេសចរស្របតាមចក្ខុវិស័យឆ្ពោះទៅគោលដៅអនាគតនៃទេសចរកម្ពុជាស្អាតបៃតងនិងចីរភាពដើម្បីទាក់ទាញទេសចរអន្តរជាតិប្រមាណ 8 លាននាក់និងទេសចរផ្ទៃក្នុងប្រមាណ 16 លាននាក់នៅឆ្នាំ 2028 បន្តជំរុញការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធគាំទ្រវិស័យទេសចរដូចជាផ្លូវទឹកស្អាតអគ្គិសនីព្រលានយន្តហោះកំពង់ផែប្រព័ន្ធទូរគមនាគមន៍និងមូលដ្ឋានសម្បទាសេវាកម្មគាំទ្រផ្សេងៗទៀតឲ្យបានល្អប្រសើរសម្ដៅបង្កើនការទាញជាអតិបរមានៃវិស័យទេសចរនិងពង្រីកការងារថ្មីៗដើម្បីជំរុញឧត្តមភាពប្រកួតប្រជែងទេសចរដែលជាទេសចរដ៏ទាក់ទាញប្រកបដោយសុវត្ថិភាពនិងផាសុកភាព ជំរុញការអភិវឌ្ឍផលិតផលនិងសេវាកម្មទេសចរប្រកបដោយអ្នកវិនិយោគនិងភាពច្នៃប្រឌិតជាពិសេសការពង្រឹងគុណភាពសេវាកម្មទេសចរក៏ដូចជាការសម្រួលការធ្វើដំណើរនិងដឹកជញ្ជូនទេសចរប្រកបដោយសុវត្ថិភាពតាមរយៈការពង្រឹងសមត្ថភាពសិក្សាទីផ្សារនិងផ្សព្វផ្សាយទេសចរការប្រើប្រាស់បច្ចេកវិទ្យាថ្មីៗការលើកកម្ពស់ប្រសិទ្ធភាពអភិបាលកិច្ចនិងការអភិវឌ្ឍធនធានមនុស្សបង្កើនការអនុវត្តវិធានសុវត្ថិភាពទេសចរផែនទីចង្អុលផ្លូវផែនការយុទ្ធសាស្ត្រគោលការណ៍ណែនាំនិងយន្តការនានាប្រកបដោយប្រសិទ្ធភាព បន្តជំរុញសកម្មភាពទេសចរផ្ទៃក្នុងនិងលំហូរទេសចរអន្តរជាតិក្នុងការទស្សនាកម្ពុជាស្របនឹងការអប់រំលើកទឹកចិត្តប្រជាជនឲ្យចូលរួមកិច្ចអភិវឌ្ឍទេសចរប្រកបដោយភាពទាក់ទាញបន្តពង្រឹងនិងពង្រីកការអភិវឌ្ឍទេសចរនៅតាមគោលដៅនានាដូចជាសហគមន៍ទេសចរអេកូទេសចរនិងកសិទេសចរក្រោមកិច្ចសហការជាមួយអន្តរស្ថាប័ននិងភាគីពាក់ព័ន្ធឲ្យបានល្អប្រសើរ សូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណៈបកប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាញ់ផ្កានិងមានលេខរៀងទី 18 នៅលើសន្លឹកឆ្នោត ជ័យយោគណៈបកប្រជាជនកម្ពុជាដ៏រុងរឿងការជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចឲ្យមានការរីកចម្រើនប្រកបដោយចីរភាពសមធម៌និងបរិយាបន្នការគ្រប់គ្រងស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសាធារណៈ 1. ការបន្តធានាស្ថិរភាពសេដ្ឋកិច្ចនិងជំរុញកំណើនសេដ្ឋកិច្ចខ្ពស់ដើម្បីរក្សានិងពង្រីកបានសមិទ្ធផលធំៗបន្តទៀតនិងសម្ដៅសម្រេចចក្ខុវិស័យកម្ពុជាឆ្នាំ 2030 ជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់គណៈបកប្រជាជនកម្ពុជានឹងបន្តធានាស្ថិរភាពនិងជំរុញកំណើនសេដ្ឋកិច្ចខ្ពស់ទន្ទឹមនឹងការជំរុញពង្រឹងការកសាងភាពធន់នៃសេដ្ឋកិច្ចនិងសង្គមឲ្យកាន់តែរឹងមាំនិងមានភាពឆ្លើយតបខ្ពស់ដោយផ្អែកលើបវចនាកំណើនការងារសមត្ថភាពប្រសិទ្ធភាពនិងចីរភាពតាមរយៈគោលនយោបាយជាអាទិភាពដូចខាងក្រោមបន្តពង្រឹងយន្តការគ្រប់គ្រងហានិភ័យនិងវិបត្តិសេដ្ឋកិច្ចនិងហិរញ្ញវត្ថុព្រមទាំងកិច្ចអន្តរាគមន៍ក្នុងសេដ្ឋកិច្ចនិងពង្រឹងគោលនយោបាយរូបិយវត្ថុបន្តពង្រឹងប្រព័ន្ធហិរញ្ញវត្ថុឯកជនឬវិស័យហិរញ្ញវត្ថុ
និងពង្រឹងការគ្រប់គ្រងវិស័យហិរញ្ញវត្ថុមិនមែនធនាគារបន្តអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធបច្ចេកវិទ្យាហិរញ្ញវត្ថុបន្តជំរុញការធ្វើពិពិធកម្មសេដ្ឋកិច្ចតាមរយៈការពង្រឹងក្បាលម៉ាស៊ីនកំណើនដែលមានស្រាប់និងជំរុញការអនុវត្តគោលនយោបាយសំខាន់បន្តគាំទ្រការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមរួមទាំងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងជំរុញវិនិយោគសាធារណៈ 2. ការរក្សាចីរភាពថវិកាជាតិត្រូវមានចីរភាពដើម្បីគាំទ្រស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចរក្សាកំណើននិងការអភិវឌ្ឍពិសេសកាត់បន្ថយភាពក្រីក្រនិងលើកកម្ពស់ជីវភាពប្រជាជនក្នុងន័យនេះគណៈបកនឹងបន្តប្រកាន់ខ្ជាប់នូវគោលនយោបាយអតិភិបដូចខាងក្រោមបន្តអនុវត្តកម្មវិធីកែតម្រង់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈឆ្ពោះទៅរកកម្រិតស្តង់ដារអន្តរជាតិបន្តអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅការដ្ឋានកែតម្រង់ការគ្រប់គ្រងចំណូលថវិកាជាតិបន្តចាត់វិធានការបង្កើនប្រសិទ្ធភាពចំណាយបន្តពង្រឹងភាពប្រុងប្រយ័ត្នខ្ពស់ក្នុងការគ្រប់គ្រងបំណុលសាធារណៈបន្តជំរុញការអភិវឌ្ឍមូលបត្ររដ្ឋជាយន្តការនិងឧបករណ៍ហិរញ្ញប្បទានពង្រឹងការកែតម្រង់ការគ្រប់គ្រងការងារអធិការកិច្ចហិរញ្ញវត្ថុនិងសវនកម្ម 3. ការបង្កើនបរិយាបន្ននៃកំណើនសេដ្ឋកិច្ចជាមួយនឹងកំណើនសេដ្ឋកិច្ចខ្ពស់កម្ពុជាត្រូវបង្កើនលំហបរិយាបន្នដល់គ្រប់តួអង្គជាពិសេសប្រជាជនក្រីក្រជួបការលំបាកនិងងាយរងគ្រោះត្រូវទទួលបានឱកាសនិងលទ្ធភាពចូលរួមនិងទទួលផលពីកំណើនដើម្បីទទួលបានការគាំពៀនិងការការពារខ្លួនក្នុងន័យនេះគោលនយោបាយជាអាទិភាពរួមមានបន្តដាក់ចេញកញ្ចប់វិធានការអន្តរាគមន៍សង្គមសេដ្ឋកិច្ចដោយយកមនុស្សជាអាទិភាពទី1ដើម្បីដោះស្រាយផលប៉ះពាល់ផ្សេងៗបន្តអភិវឌ្ឍនិងពង្រឹងប្រព័ន្ធសុខាភិបាលនិងពង្រីកប្រព័ន្ធគាំពារសង្គមទាំងគុណភាពនិងវិសាលភាពបន្តកែលម្អប្រព័ន្ធស្បៀងបម្រុងកម្ពុជាឲ្យមានលទ្ធភាពកាន់តែច្រើននិងអនុវត្តរហ័សទាន់ចិត្តបន្តអនុវត្តគោលនយោបាយមិនយកពន្ធលើដីកសិកម្មជាលក្ខណៈគ្រួសារនិងផ្ដល់ការលើកទឹកចិត្តផ្នែកពន្ធចំពោះការដាំដុះការប្រមូលទិញនិងការផលិតអង្ករដើម្បីនាំចេញបន្តកាត់បន្ថយចំណាយនៃការរស់នៅរបស់ប្រជាជនតាមរយៈយន្តការរក្សាស្ថិរភាពថ្លៃម្ហូបអាហារនិងកាត់បន្ថយថ្លៃទឹកភ្លើងសម្រាប់ប្រជាជនទូទៅជាពិសេសអ្នកដែលរស់នៅទីជនបទបន្តអនុវត្តការមិនយកកម្រៃសេវាលើការធ្វើអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសៀវភៅស្នាក់នៅសេវាអត្រានុកូលដ្ឋានបន្តអនុវត្តគោលការណ៍លុបការបង់ភាសីនិងការបង់ថ្លៃផ្សេងទៀតចំពោះការលក់ដូររបស់ប្រជាពលរដ្ឋតាមកញ្ច្រែងកញ្ជើល្អីនៅតាមទីផ្សារនានានៅទូទាំងប្រទេសអាជីវករលក់ដូរតាមផ្សាររដ្ឋនិងទីតាំងផ្សាររដ្ឋមានសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលលើតូបរៀនស្តង់លក់ដូរនិងមានសិទ្ធិផ្ទេរសិទ្ធិទាំងនេះឲ្យកូនចៅឬអ្នកដទៃបានបន្តអនុវត្តគោលនយោបាយលើកលែងពន្ធប្រថាប់ត្រាលើការផ្ទេរអចលនទ្រព្យនៅក្នុងរង្វង់ញាតិស្របតាមបទបញ្ញត្តិបន្តដំឡើងបៀវត្សជូនមន្ត្រីរាជការស៊ីវិលនិងកងកម្លាំងប្រដាប់អាវុធរួមទាំងដំឡើងកម្រិតអបបរមានៃប្រាក់ឈ្នួលកម្មករដែលជាប់ពន្ធលើបៀវត្សក្នុងកម្រិតសមស្របបន្តអនុវត្តគោលនយោបាយមិនយកពន្ធលើប្រាក់បៀវត្សអបបរមារបស់មន្ត្រីរាជការគ្រប់ប្រភេទនិងប្រាក់ឈ្នួលអបបរមារបស់កម្មករនិយោជិតបន្តបង្កើនកញ្ចប់ថវិកាសម្រាប់រដ្ឋបាលថ្នាក់ក្រោមជាតិដោយផ្ដោតជាពិសេសលើរដ្ឋបាលមូលដ្ឋាន 4. ការពង្រឹងសមត្ថភាពប្រកួតប្រជែងគណៈបកនឹងបន្តប្រកាន់ខ្ជាប់នូវគោលនយោបាយអាទិភាពដូចខាងក្រោមលើកកម្ពស់ឧត្តមភាពប្រកួតប្រជែងតាមរយៈការអភិវឌ្ឍវិស័យឧស្សាហកម្មការលើកកម្ពស់គុណភាពស្ថាប័នសេដ្ឋកិច្ចការពង្រីកការចាប់យកដៃគូពាណិជ្ជកម្មក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីជំរុញ Digital លោកពាណិជ្ជកម្មសង្គមសេដ្ឋកិច្ចទាំងក្នុងវិស័យសាធារណៈនិងក្នុងវិស័យឯកជនជាពិសេសការកសាងហេដ្ឋារចនាសម្ព័ន្ធទាំងផ្នែករឹងនិងផ្នែកទន់ Logistics ថាមពលបៃតងនិងបច្ចេកវិទ្យា Digital ប្រកបដោយគុណភាពខ្ពស់
បន្តជំរុញការអភិវឌ្ឍធនធានមនុស្សនិងមូលធនមនុស្សតាមរយៈការលើកកម្ពស់គុណភាពអប់រំនិងការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសវិជ្ជាជីវៈគ្រប់កម្រិតសូមអញ្ជើញទៅបោះឆ្នោតគាំទ្រគណបក្សប្រជាជនកម្ពុជាដែលមានរូបសញ្ញាទេវតាបាច់ផ្កានិងមានលេខរៀងទី18នៅលើសន្លឹកឆ្នោត